ថ្ងៃ14មករារុកកូននៅចងចាំក្នុងឆ្នាំ85គឺជាឆ្នាំដែលមានន័យថ្ងៃដែលពុកដែលចូលជានាយករដ្ឋមន្ត្រីខ្មែរមានជោគជ័យល្បាញល្បីពេញសកលខ្មែរមានសន្តិភាពអង្គភាពវត្តក្រុមតំបន់ប្រជាជុំអាសន្នសម្ដេចពុកចុះទៅដល់36ឆ្នាំបងប្អូនខ្មែរលែងខ្វាយខ្វល់កោសនាមិនដល់ថាខ្មែរមានភ័ព្វដល់ម្លឹងសូមផ្ញើស្នាមញញឹមសង្ឃឹមជាសម្ដេចពុកបងប្អូនខ្មែរបានសុំរហូតដល់ថ្ងៃនឹងស្មារតីមាំរឹងការពារជាតិនិងទឹកដីកូនកូនសូមបដិញ្ញានៅតែបន្តគាំទ្រពង្រឹងគោលចំហរួមនឹងទឹកចិត្តភក្តីចង់ឃើញលោកឪពុកជានាយករដ្ឋមន្ត្រីនាំខ្មែរជោគជ័យជាតិយើងរុងរឿងកាន់កាន់ថ្ងៃ14មករារុកកូននៅចងចាំក្នុងឆ្នាំ85គឺជាឆ្នាំដែលមានន័យថ្ងៃដែលពុកដែលចូលជានាយករដ្ឋមន្ត្រីខ្មែរមានជោគជ័យល្បាញល្បីពេញសកលខ្មែរមានសន្តិភាពអង្គភាពវត្តក្រុមតំបន់ប្រជាជុំអាសន្នសម្ដេចពុកចុះទៅដល់36ឆ្នាំបងប្អូនខ្មែរលែងខ្វាយខ្វល់កោសនាមិនដល់ថាខ្មែរមានភ័ព្វដល់ម្លឹងសូមផ្ញើស្នាមញញឹមសង្ឃឹមជាសម្ដេចពុកបងប្អូនខ្មែរបានសុំរហូតដល់ថ្ងៃនឹងស្មារតីមាំរឹងការពារជាតិនិងទឹកដីកូនកូនសូមបដិញ្ញានៅតែបន្តគាំទ្រពង្រឹងគោលចំហរួមនឹងទឹកចិត្តភក្តីចង់ឃើញលោកឪពុកជានាយករដ្ឋមន្ត្រីនាំខ្មែរជោគជ័យជាតិយើងរុងរឿងកាន់កាន់